ngày nay khi ông cả nhà tham phiền trong lực độc vật thiên đã bật mũi mà chấm riệp tu bật bậc kênh đó sùng đại trung ai cho đom nhập nhà lục chấm tiêu cái đôi chi bị chia bột bò để sạt khmai từng o tu tư từng không được gặp bậc tề chỉ bị xe bây giờ mất được không bận đài sân công Facebook chỉ tì sờ lạnh rộp an ngày nay cứ thiên đã bật đại tham à trong này dễ cứ tiện tôn từng nâng đầm lấy này cả ập rụm ក៏តើតឹងតឹងតម្លៃនៃការអប់រំអាភិបលើកឡើងតឹងតឹងនឹងអបច្ចាយណៈគឺអបច្ចាយណៈមានន័យថាការគោរពឲ្យលំទោនអញ្ចឹងបានជាអាភិបបង្កើតទស្សនៈមួយថាអ្នកមានចំណេះវិជ្ជាតែបើខ្វះអបច្ចាយណៈអាភិបឲ្យសូន្យពិភពលោកគេឲ្យសូន្យមិនមែនអាភិបមួយទេហេតុអីពីព្រោះថា តម្លៃនៃការអប់រំតម្លៃនៃការសិក្សាគឺសំខាន់បំផុតគឺការគោរពបើសិនជាយើងមានចំណេះចេះដឹងមានទ្រឹស្ដីតែខ្វះការគោរពគ្មានតម្លៃការគោរពហ្នឹងគឺយើងមានចំណេះចេះដឹងដល់ណាក៏ដោយប៉ុន្តែយើងត្រូវមានអបច្ចាយណៈស្គាល់គុណម្ដាយឪពុកស្គាល់គុណគ្រូឧបជាយាចារគោរពត្រកូលរៀមច្បង អានឹងគឺគេថាយើងជាកូនមានពូចេះនឹងតម្លៃអប់រំនៅត្រង់ហ្នឹងវាមិនមែនស្ថិតនៅលើសញ្ញាបត្រឋានៈអនុបណ្ឌិតឬក៏ឋានៈបណ្ឌិតទេសញ្ញាបត្រវាគ្រាន់តែជាក្តាសសមួយសញ្ញាដើម្បីបញ្ជាក់អំពីតម្លៃនៃការអប់រំតែប៉ុណ្ណោះតែអ្វីដែលជាតម្លៃពិតប្រកបរបស់មនុស្សគឺសីលធម៌សុជីវធម៌គុណធម៌ចរិយាធម៌ភាពស្មោះត្រង់ នឹងការដឹងគុណមួយគត់គឺជាតម្លៃពិតប្រកបរបស់មនុស្សអានឹងជាទស្សនៈវិជ្ជារបស់អាភិបហើយសំណាងហៅមានសំណាងបងហើយមួយទៀតអាភិបចង់បើកវងវិចារពជាឲ្យបានជ្រាបថាចំណេះវិជ្ជាបើសិនជាមាននៅក្នុងដៃបុគ្គលពីលមាននៅក្នុងខ្លួនបុគ្គលពីលហាក់បីដូចជាមានថ្នាំពឹសនៅក្នុងដៃហាក់បីដូចជាមានព្រួយពឹសនៅក្នុងដៃ ហេតុអីបានអាត្មាញ៉ៃអញ្ចឹងពួកបុគ្គលពីលដែលមានចំណេះចេះដឹងមិនបានយកបំប្រយោជន៍មិនបានយកចំណេះវិជ្ជានឹងទៅបំរើផលប្រយោជន៍ជូនដល់សាធារណជនទូទៅទេមនុស្សពីលមានតែយកវិជ្ជាទាំងអស់នោះទៅបំផ្លាញឬក៏ទៅធ្វើដើម្បីបានជាប្រយោជន៍របស់ខ្លួនឯងធ្វើយ៉ាងណាក៏ដោយតាមរយៈការឆោបោកតាមរយៈការភូតភរកុហកបោកប្រាស់អ្នកដទៃតាមរយៈពាក្យសម្ដីផ្អែមល្ហែមលួងលោមនិយាយឲ្យគេជឿជាក់ទុកចិត្តហើយដើម្បីបោកប្រាស់យ
ពីពួកពលពីលប្រៀបបីដូចជាបុគ្គលដែលមាននៅឆ្នាំពឹសនៅក្នុងដៃនៅក្នុងសម័យពុទ្ធកាលញាតិញោមសិក្សាមើលណាមានបរិះម្នាក់នឹងដែលជាអ្នករៀននៅវិជ្ជាផ្ទាត់ក្របគ្រោះស្ទាត់ជំនាញអាចផ្ទាត់ក្របគ្រោះនឹងចេញទៅជារូបណារូបសត្វសេករូបសត្វដំរីរូបសត្វព្រាបអីបានគ្រប់បែបយ៉ាង ប៉ុន្តែគ្រូប្រាប់ថាសូមអ្នកកុំទៅសាកលបងជាមួយនឹងមនុស្សឬក៏សត្វណាដែលមានគេឃុំក្រងរក្សាដល់ពេលឃើញព្រះសង្ឃបានបាត់បែរជាយល់ថាអូព្រះសង្ឃអត់មានអ្នកគ្រប់គ្រងរក្សាទេហើយព្រះសង្ឃនោះជាព្រះបច្ចេកពុទ្ធទៀតនេះខ្ញុំជាព្រះរហន្តដល់មិនដឹងទៅសាកអ្នកណាចង់ដឹងយកវិជ្ជាដែលខ្លួនឯងទៅទៅរៀនចេះថ្មីថ្មីនឹងទៅផ្ទាត់សាកមើលជាមួយនឹងព្រះសង្ឃហើយផ្ទាត់ទៅចំព្រះរហន្តនឹងត្រូវ ឃ្លៀស្លឹកត្រជាមកខាងចេញទៅស្លឹកត្រជាមកខាងលោកក៏បរិណពៀននៅពេលនោះទៅព្រះរហន្តលោកមិនដែលខ្លាចស្លាប់អីព្រះនិព្វានស្លាប់ទៅក្រោយអំពីព្រះរហន្តមួយអង្គនឹងលោកស្លាប់ទៅនិយាយអំពីបុរសដែលមានវិជ្ជាផ្ទាត់ក្របគ្រោះហ្នឹងជាបុរសអន្តពាលអន្តេលថៃកាលក្ខណីអត្តបាតចង្រៃហ្នឹងធ្លាក់ទៅសោយទុកក្នុងនរៈអស់កាលយូរអង្វែងរហូតដល់ពេលបច្ចុប្បន្នហ្នឹងមិនទាន់ងើបមកវិញផងអាហ្នឹងនិយាយអំពីតម្លៃនៃការ
pui khâu cứ thua ai mà nuôi vô khâu ta bờ sân chia sạp trua nơi pui cứ crop pui là ó cà vô tới chợ mà thật thế mà nuôi cà vô tới tới tam năng đài sôm ở bà con nương sôm ở con